ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកស្លការីថ្ងៃនេះខ្ញុំមានមាន់ស្រែមួយក្បាលគ្រឿងក្នុងមានឈាមជ្រូកគ្រឿងបុកម្ដែងគល់ក្រៃស្លឹកក្រូចខ្ទឹមសខ្ទឹមក្រហមចំណែកនេះកាពិហើយនិងប្រហុកខ្ញុំលាយគ្នាមានស្ករត្នោតស្ករសប៊ីចេងនេះម្ទេសប្លោកចិញ្ច្រាំជាមួយនឹងស្លឹកក្រូចខ្ទិះដូងនេះជាប្រភេទបន្លែមានដូចជាត្រប់វែងសណ្តែកគួរការ៉ុតខ្ទឹមបារាំងហើយនឹងដលងបារាំងខ្ញុំប្រើដុំសំខ្នុរមួយដុំអានេះគ្រឿងការីបងប្អូនចឹងបងប្អូនសូមមកតាមដានពីពិធីធ្វើរបស់ខ្ញុំទាំងអស់គ្នាបងប្អូនបងប្អូនខ្ញុំដាក់ខ្លាំងពីឆាខ្លាំងក៏បានពីឆាក៏បានដាក់ចូលមកខ្ញុំដាក់ទៅឆ្អើរត្រៀមនិងស្លឹកក្រូចខ្ញុំលេងជាមួយខ្សែឈ្មោះមកពីនៅទៅឆ្អើរខាងយើងបានឈ្មោះបងប្អូនខ្ញុំដាក់ប្រហុកទៅនឹងពីចូលគឺកូនច្បល់ចូលគ្នាឲ្យឈ្មោះតបជាមួយនឹងទៅឆ្អើរមកពីនឹងប្រហុកយើងបានឈ្ងុយហើយអញ្ចឹងខ្ញុំដាក់គ្រឿងបុកបន្តទៀតបងប្អូនដល់កន្លែងនេះយើងមកថែមតិចដើមតិចដើម្បីកុំឲ្យស្រោចបាត់ឆ្នាំហើយក៏គ្រឿងរបស់យើងបានឈ្ងុយខ្ញុំប្រើឆ្នាំងទៀនធំបងប្អូនដើម្បីឲ្យស្រួលកូរហើយយើងដាក់ស្ករត្នោតបន្តចេងស្ករសអីយើងដាក់តាមដងបងហើយគ្រឿងរបស់យើងបានឈ្ងុយហើយបងប្អូនយើងដាក់សាច់ចូលរីយើងដាក់ចប់ទៅបងប្អូនបាយចាក់តិចទីចូលបងប្អូនដើម្បីងាស់មួយស្មើតាមបងទីយើងប្រាប់វាទៅអត់ទៅបាយដល់ទឹកស្ងោរខ្ញុំយើងបានពុះឲ្យបងប្អូនឲ្យមាន់ស្រែនេះក៏មាន់ខ្ចីដែរអញ្ចឹងវាមិនសូវជាស្វិតទេមាន់របស់យើងបានខុយតិចតិចហើយយើងបងបន្លែបន្តចូលទៅបងប្អូនដាក់ត្រប់វែងមុនខ្ញុំដាក់ត្រប់ហើយនឹងការ៉ុតមុនបងប្អូននឹងដលងបារាំងដៃគួរនិងខ្ទឹមបារាំងយើងដាក់ក្រោយទៀតបងប្អូនហើយយើងចាក់ឲ្យបាយមកអូនតែបីយើងត្រូវវាទុកវាមកពុះទៀតបងប្អូនតិចមកខ្ញុំដាក់បន្តទៀតបងប្អូនព្រោះអីបន្លែត្រប់នឹងការ៉ុតដលងបារាំងរបស់យើងវាចាំខុយហើយចឹងយើងដាក់សណ្តែកគួរនិងខ្ទឹមបារាំងចូលបន្តទៀតណាឈាមជ្រូកខ្ញុំដាក់ចូលតែម្ដងបងប្អូនដុំស្នូសម្លផាន់យើងឈ្ងុយប្រើបងប្អូននៅតាមមកពុកទៀតគឺឆ្អិនរួចរាល់ហើយហើយបន្លែនឹងសាច់មាន់គឺឆ្អិនអរល្មើបងប្អូនយើងចាក់តែខ្ទិះដូងដើមថែមទៀតមកគឺពុះសម្លផាន់យើងបានឆ្អិនរួចរាល់ហើយបងប្អូនឥឡូវសម្លផាន់យើងបានឆ្អិនរួចរាល់ហើយបងប្អូននេះជាសម្លការីដែលនាងខ្ញុំបានស្លរសជាតិវិញឆ្ងាញ់បងប្អូនអាចយើងញ៉ាំជាមួយនំបញ្ចុកក៏បានចុចនំប៉័ងក៏បានញ៉ាំជាមួយបាយក៏បានដែរបងប្អូន
ជាចុងក្រោយនាងខ្ញុំសូមអរគុណបងប្អូនដែលតាមដានវីដេអូរបស់នាងខ្ញុំជួយ like ជួយ share ម្នាក់មួយមកដើម្បីឲ្យនាងខ្ញុំមានកម្លាំងចិត្តធ្វើម្ហូបផ្សេងទៀតបងប្អូនសូមអរគុណ